អូញោមមានឈ្មោះអីដែរកឹមថនកឹមកឹមថនហើយញោមនៅស្រុកហ្នឹងហ្មងអ្ហាបណ្ដាអ្នកពោធិសត្វអ្នកពោធិសត្វប៉ុន្តែមករស់នៅហ្នឹងអូតោះឥឡូវរីករាយស្ដាប់សរាយនំលូនអ្នកគ្នាកូឡនក៏ក្រឹកតារីករាយស្ដាប់ដូចតទៅThank you.
ចប់បារីចង់បាច់បារីចង់បាច់